chất bằng tặng sông cương chiên và nhà mày khiến xa một khi không bên yêu sông cương bóng ra ta bia trong của chiên mai đừng được nghe tiên kia sân sẽ hay cám vị khí, xong lên, xong cua chiết. Sai tám rồi dạ vị trụ xong bọc mống, FM rồi pram mê cả hợp. Chà niên khá nhóm, John Linnet, xong anh nhạt cổ rụp nâng chùm riệp xuống, bóng ôn chân ruộng chiết, đại công bông tàn đàn sạp cám vị khí, xong lên, xong cua chiết, chiết ti mê trầy. Chà thang ngày ni, cử thang ngày chán, đọc mùi cát, khai cả đất, nằm rô cá, nộp bà xác, bốt tà xạc rai bì bôn, pram rồi học sập mùi. Chà đại trời nâng thang ngày tì xam sắp khai tổ là, nằm bì bôn, đọc pram bì. Lúc này nên chỉ tìm mẹ trái, một nâng lúc này nên bán sạp nợ bò đơ miên bư sạp bì cao vị thi xâm lên xin cửa chết. Nên khá nhóm xong chú nợ mẹ tài cả bò đơ miên chì môn sần. Nạn đặc nông cả nạp bạc xin cửa chết, màn phát bì cột đáy rộng bọc luôn lâu ý, cứ thơ đâm nà chú bố tơ rốt cả bò chân áo. Hồi nơi tại ông Pêu Vân Níu, ôi bố rốt nông khía tới cho chú mũ bò chân áo, ôi bán cực rộp nìa. Rùm chì mùi nâng bà sát nạ đặc nông cà nạ bạc xong cổ chiệt. Chì bần tó, xông lộ nền liên tàm đàn sát nạ cạp xài rồi bỏ dưỡng thân nhóm. Đại miên chì bần tó đôi tò từng. Lúc nền liên chì tìm mẹ trái, xa chì thầm mây mà đoàn tiết. Tụ bây xa nạ ca nà dô bái nâng mùi rực dạ trong cõi ní. Miên phép tàn tăng dàng nà có đau ý. Có thân nạn đặc nguồm cả nạ bạc xong cửa chết. Nơi ta bằng tò ông Pêu Vân Níu ở bộ rốt. Tây cho chú mũ bọc nọt nồng bình chí thầm mây ở bàn cực ní. Đàm bây miên sệt cho ruông bọc nọt nạ chết. Nếp bên kháng mục. Nạn đặc nguồm cả nạ bạc xong cửa chết cực lùm đạp thân nạ. Nơi ta ông Pêu Vân Níu nâng sắp sai bọc đơ miên chung đọc ra chìa bộ rốt. Ông Pi cả thơ ạ tạ sinh nhiên ở bàn sinh chết khám ai. Nâng ca cho chú mô bó chân áo nông bình chí thầm mấy. Xâm rạp bòm ra cả bó chân áo nơi chân nằm bì bọn đọc rằm bấy kháng mục phong đài. Nạn đặc nguồm cả nạ bạc xong cửa chết bánh chạy thá. Tụ bấy chìa miên ổ bất xã cho lòng cắt cả lùm bạc giang nà có đói. Nông niêm chìa bồ rọt máy. Cô tạp chìa giếm ôi ọp bình lật tập hiếp. Bông bánh cả tạp bất cách chìa bồ rọt lõ. Hai nông khía tay cho chú mục bò chân áo. Đàm bấy miên chú mục nông bình chì bò chân áo thầm mấy. Tớ bà chìa bồ rọt ai anh chương tự bò chân áo bán. Đàm bấy miên sật chìa rơ mẹ đặc nguồm sọp tam chăn tẹ rõ bóc bồ rọt mà nẹ mà nẹ. Trong vinh bà nhà hà ní, cần lòng mốc thân đặc nôm cân áp bạc xung cửa chiệt chiệt tràn rút, thuộc bán bên chạy phòng đại thá. Đang bấy thì nia sức bọc chân áo rõ bọc bởi chìa bộ rọt khả mại cổ rút. Đôi miên cháy khả nông rọt thông mần ứng, nâng chấp bắp đầy bí ká bọc chân áo chứa tăng đầm nàng riêng. Thân đặc nôm cân áp bạc xung cửa chiệt, có bán xin áo sông bọc thiên cân áp cà mà thi ká chiệt riệp trong cả bọc chân áo. Thơ ơn trả cốm, đang bấy ôi bộ lạc có khả mại đại thơ ca nơi bởi tế thái. Ai cho chú mộ bọc chân áo nơi tam cà rìa lại không xưng cắt tam prom đàn Campuchia thái, đòi ác nụ cổ phòng đài. Cô chung riêng chung thá, cô cho bó, bàn phơ bà chạy bàn ập hiếp bên chi chung mộ bò chân áo, nâng ca cho chung mộ bò chân áo chân nằm bì bòn đọc rằm bí. Xâm rạp bòm ra đó ca bò chân áo chứa rớt đầm nàng riêng, chạp đám bì đám khai cả nhá, đó thang ngay tìm rằm bún khai với chạy ca chân nằm bì bòn đọc rằm bí. Châm nay bê về liên này ca cho chung mộ bò chân áo khăn ông bình chí thầm mấy, nơi tam bòn đọc không xứng cắt, nơi xó ra dạ bê tại đọc thang ngay tiệt tài bần nào. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền cơ rụp đông lục chụp tiêu xong chụp miệp xua xăm chun xăm nà ri nẹ con trô khả nạp bạc xong cổ chiết xong xoa cung nẹ xa bò mìn thế ngay nế dương nâng bị phía xa khả nia từ lưu bị thiên nắp bót vị mạch chạc ca mù lạc thàn đói dương mơ khơi tha mù lạc thàn và dương nâng miên bánh hà trả ơn miên bánh hà bạch hôm trả ơn hai ca áp bí bót nâng miên cầm rắt chiều phiếp rộng bọc và chiếp rốt có nơi miên cầm rạch tiếp stong đa này ca rôn nơi có miên cầm liết khóc nia bi tì cọng chai bê đôi chân này chỉ tư đá cân áp bạc sân cổ chiếc trong khơi ca rôn nơi rộng bọc và chiếp rốt nơi tam chân bọt nơi tam mù lạc thà nâng ôi bà hạ bà hạ lạc nia cầm ôi miên cầm liết chai bê
ពីប្រជាពលរដ្ឋដែលរស់នៅទីក្រុងយើងចង់កសាងធ្វើយ៉ាងម៉េចឲ្យមូលដ្ឋានរបស់យើងក្លាយទៅជាកន្លែងដែលអាចរស់នៅបានមានសេវាកម្មគ្រប់គ្រាន់ទៅដល់មូលដ្ឋានហើយអាចជាកន្លែងដែលមានការងារធ្វើកាត់បន្ថយចំណាកស្រុកពីមូលដ្ឋានធ្វើយ៉ាងម៉េចឲ្យមូលដ្ឋានរបស់យើងនេះក្លាយទៅជាកន្លែងដែលយើងរស់នៅដូចទីក្រុងដែរដូច្នេះខ្ញុំអត់មានអីទេគ្រាន់ចង់ជម្រាបជូនថាស្ថិតិនៅឆ្នាំ2015យើងមានចំនួនឃុំសង្កាត់រហូតដល់1633ប៉ុន្តែថ្មីៗនេះឮថាឃុំសង្កាត់ឡើងដល់1643ហើយហើយជាសំណួរផងយើងសួរថាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យមូលដ្ឋានទាំងនេះឃុំនិងភូមិរបស់យើងក្លាយទៅជាកន្លែងដែលប្រជាពលរដ្ឋរស់នៅមានជីវភាពប្រសើរជាងនឹងដូច្នេះខ្ញុំសូមជូនវេទិកានេះទៅអាដាមហូវ៉ាន់ដើម្បីជំរាបជូនថាតើមូលដ្ឋានរបស់យើងប្រឈមទៅលើបញ្ហាខ្លះខ្វះខាតអីខ្លះនៅក្នុងបច្ចុប្បន្ននេះបាទសូមអញ្ជើញអាដាមហូវ៉ាន់សូមអរគុណថ្ងៃនេះយើងមានឱកាសល្អដើម្បីយើងពិភាក្សាលើបញ្ហាវិមជ្ឈការឃុំសង្កាត់ហើយបងប្អូនទាំងអស់ខ្ញុំឃើញខាងព្រំពេញនេះដែលខ្ញុំដឹងអ្នកខ្លះធ្លាប់ធ្វើចៅសង្កាត់ខ្លះថាធ្វើចៅសង្កាត់រងគឺថាជាទូទៅគឺយើងចេះដឹងបញ្ហាឃុំសង្កាត់ហ្នឹងគឺយើងធ្លាប់អនុវត្តផ្ទាល់របស់ខ្លួនយើងហើយអញ្ចឹងជាគោលការណ៍ទូទៅក្នុងរចនាសម្ព័ន្ធឃុំសង្កាត់ខ្ញុំសឹងថាមិនបាច់និយាយក៏បងប្អូនដឹងដែរគឺយើងធម្មតាយើងមានក្រុមប្រឹក្សាឃុំសង្កាត់ហើយយើងមានមេឃុំយើងមានចៅសង្កាត់រួចមកយើងមានជំទប់ហើយយើងមានចៅសង្កាត់រងហើយមានគណៈកម្មការនានានៅក្នុងសង្កាត់ហើយមកមានស្មានឃុំសង្កាត់និងបុគ្គលិកក្រៅក្របខណ្ឌយើងមាននេះជារចនាសម្ព័ន្ធហើយបុគ្គលិកក្រៅក្របខណ្ឌរើសមកយ៉ាងម៉េចអាហ្នឹងបងប្អូនធ្លាប់ដឹងអស់ហើយហើយរាល់ថ្ងៃការជ្រើសរើសណាការជ្រើសរើសបុគ្គលិកក្រៅក្របខណ្ឌនេះក៏មានបញ្ហាប្រឈមដែរអានឹងយើងចង់និយាយអ្វីដែលតកតក្នុងនឹងការប្រឈមហើយមួយទៀតស្មៀននឹងក្នុងរចនាសម្ព័ន្ធស្មៀននឹងក៏មានការប្រឈមខ្លះដែរដោយសារនៅក្នុងឃុំសង្កាត់នីមួយៗមិនទាន់យើងមិនទាន់លុបបំបាត់បាននៅគេហៅថាការរើសអើងគណៈបកនយោបាយនៅមិនទាន់លុបបំបាត់បានទេការរើសអើងគណៈបកនយោបាយហ្នឹងគឺស្មៀនខ្លះគាត់ចាំស្ដាប់តែមេឃុំឬក៏ចៅសង្កាត់ទេចៅសង្កាត់រងយើងនិយាយទៅគាត់ស្ដាប់ទេអាហ្នឹងមកពីគាត់នៅចាំស្ដាប់ថាតើលោកមេឃុំមួយហើយទោះជាកិច្ចការហ្នឹងជាកិច្ចការរបស់ជំទប់ទី1ជំទប់ទី2របស់យើងដែលត្រូវតំណាក់នងការងារមួយស្មៀនក៏ស្មៀនអត់យល់ព្រមដែរអាហ្នឹងគេហៅថានៅរើសអើងនៅរើសអើងនិន្នាការនយោបាយនៅក្នុងសង្កាត់នេះជាបញ្ហាប្រឈមក្នុងច្បាប់រដ្ឋបាលឃុំសង្កាត់គេបានចែកមុខងារឲ្យយើងស្រាច់ហើយគឺថាជំទប់ទី1ឬចៅសង្កាត់រងទី1ទទួលបន្ទុកគឺកិច្ចការហិរញ្ញវត្ថុហើយជំទប់ទី2កិច្ចការរដ្ឋបាលសង្គមគិច្ចសន្តិសុខអាហ្នឹងគឺជំទប់ទី2ដូច្នេះធម្មតាតលតែយើងគុំខ្លះអនុវត្តវាអត់ស្មើគ្នាទីតង់កម្រិតនៃការរើសអើងហ្នឹងធំតូចជាងគ្នាទី2ទៀតសិទ្ធិអំណាចតួនាទីនិងភារកិច្ចសិទ្ធិអំណាចតួនាទីភារកិច្ចនេះខ្ញុំមិនចង់និយាយសិទ្ធិអំណាចមួយមួយទេខ្ញុំចង់និយាយសិទ្ធិអំណាចជាទូទៅហ្មងរបស់ឃុំសង្កាត់នីមួយៗក៏មានការប្រឈមដែរការប្រឈមយ៉ាងម៉េចឧទាហរណ៍ថាឃុំសង្កាត់ធម្មតាក្នុងច្បាប់រដ្ឋបាលឃុំសង្កាត់យើងអាចធ្វើសេចក្តីសម្រេចបានយើងអាចចេញដីកាបានយើងអាចចេញដីកាចោលដីកាឃុំដីកាសង្កាត់យើងអាចធ្វើបានប៉ុន្តែកន្លងមកឃុំសង្កាត់គឺអត់មានអំណាចនឹងទេឧទាហរណ៍ឃុំសង្កាត់មួយមានព្រៃឈើអញ្ចឹងនៅមួយខ្លួនប៉ុន្តែព្រៃឈើហ្នឹងគេយកព្រៃឈើហ្នឹងទៅសម្បទានថ
ថ្នាក់ខេត្តយុទ្ធសម្បត្តិឬថ្នាក់ជាតិយុទ្ធសម្បត្តិឃុំសង្កាត់អត់បានដឹងឯងគឺគេធ្វើទៅតែហ្មងអាហ្នឹងឯងតែចង់និយាយថាយើងនៅខ្វះវិមជ្ឈការទៅលើឃុំសង្កាត់ដើម្បីឲ្យអំណាចរបស់គាត់អនុវត្តបានពេញលេញខ្ញុំយកឧទាហរណ៍មួយទៀតដូចនៅក្រុងរំពេញឧទាហរណ៍ដីបង្កក់ហ្នឹងបង្កក់ហ្នឹងបើយើងជាចៅសង្កាត់ខ្លួនយើងហើយសាលាក្រុងនិងរដ្ឋាភិបាលបើគិតឲ្យវិមជ្ឈការមកគ្នាគឺដីបង្កក់ហ្នឹងត្រូវឲ្យឃុំដំបូងអស់សាលាសង្កាត់ស្រះចកហ្នឹងហើយនឹងប្រជាពលរដ្ឋហ្នឹងសម្រេចសិនមុននឹងសម្រេចវិនិយោគនៅតំបន់បង្កក់ហ្នឹងនេះប៉ុន្តែផ្ទុយទៅវិញគឺឃុំសង្កាត់គ្នាអត់ទាំងដឹងផងជួនកាលគេរៀបចំគេគូប្លង់គេធ្វើស្អីស្អីហើយអស់ហើយបានឃុំសង្កាត់ដឹងក្រោយនេះជារបៀបការប្រឈមមួយដែលថាឃុំសង្កាត់គាត់មានបញ្ហាគាត់មានបញ្ហាលើអំណាចសិទ្ធិអំណាចអំណាចបើយើងនិយាយពាក្យវិមជ្ឈការហ្នឹងគឺគេនិយាយថារំលែកអំណាចរំលែកអំណាចហ្នឹងមកដល់ថ្នាក់ក្រោមមកដល់ថ្នាក់ក្រោមរបស់ខ្លួនអាហ្នឹងជាអ្វីដែលយើងកំពុងតែប្រឈមសប្តាហ៍នេះបញ្ហាមួយទៀតគឺក្នុងច្បាប់រដ្ឋបាលឃុំសង្កាត់រាល់ថ្ងៃមានចំណុចខ្លះមានមាត្រាខ្លះយើងឃើញហើយថាបើយើងធ្វើខុសគេអាចរំលាយឃុំសង្កាត់នឹងបានទៀតហើយរៀបចំរឿងថ្មីជាច្បាប់ឃុំសង្កាត់វាជានីតិបុគ្គលហើយមនុស្សដែលនៅក្នុងហ្នឹងគឺកើតឡើងដោយការជាប់ឆ្នោតដូច្នេះមិនត្រូវឲ្យអំណាចទៅក្រសួងមហាផ្ទៃដល់ថ្នាក់រំលាយឃុំសង្កាត់ចោលយ៉ាងនេះអាហ្នឹងឯងដែលយើងចង់និយាយថាអំណាចនេះគឺគ្រប់សង្កាត់ខ្លាំងមកលើឃុំសង្កាត់អញ្ចឹងឃុំសង្កាត់រឿងអីក៏ត្រូវសួរមកក្រុងមកខណ្ឌទាំងដែរនេះជាបញ្ហាប្រឈមមួយចំនួនហើយនៅមានបញ្ហាប្រឈមដទៃទៀតដូចជាបញ្ហាផ្នែកអប់រំខ្ញុំយកឧទាហរណ៍ហ្នឹងផ្នែកអប់រំយើងឃុំសង្កាត់អត់មានសិទ្ធិរៀបចំផ្នែកអប់រំទេគឺមានសិទ្ធិតែម្យ៉ាងគឺចូលសហការជួយធ្វើសាលារៀនជួយសាងសង់សាលារៀនឬក៏ជួយណាប្រមូលប្រជាពលរដ្ឋឲ្យទៅចូលសាលារៀនតែប៉ុណ្ណឹងឃុំសង្កាត់តែបើចង់ឲ្យបានវិមជ្ឈការនឹងពេញលេញខ្ញុំគាត់ឲ្យឧទាហរណ៍ណាផ្នែកអប់រំហ្នឹងគឺត្រូវតែម៉េចគឺត្រូវតែឲ្យអំណាចទៅឃុំសង្កាត់ហ្នឹងទាំងសាងសង់ទាំងហៅមនុស្សមកហើយទាំងស្អីទៀតទាំងការរកថវិការបកគាត់ហើយបញ្ហាប្រឈមមួយទៀតគឺបញ្ហាថវិកានឹងតែម្ដងបញ្ហាដែលធំនឹងគឺបញ្ហាថវិកានឹងតែម្ដងថវិកាមិនគឺសពថ្ងៃគេមិនមិនឲ្យទេឃុំមួយមួយគេឲ្យថវិកាមកប៉ុន្តែថវិកានឹងយើងធ្លាប់ធ្វើចៅសង្កាត់ឬធ្លាប់ធ្វើមេឃុំយើងដឹងហ៎ដូចបណ្ណាងចាដូចបង្ខឹមចាអាលុយគេឲ្យមកគាត់ថាធ្វើតែផ្លូវលំតែ3ខ្លីខ្លីហ្នឹងអស់លុយអូយសល់ពីហ្នឹងអត់មានពេលដើម្បីធ្វើអីទៀតទេអញ្ចឹងដើម្បីឲ្យមាននិរន្តរភាពក្នុងការអភិវឌ្ឍនៅនឹងកន្លែងនៅឃុំសង្កាត់របស់ខ្លួនលុះត្រាតែឲ្យអំណាចឲ្យអំណាចថវិកាគេចង់និយាយអំណាចថវិកាឲ្យអំណាចថវិកាហ្នឹងគ្រប់គ្រាន់ដើម្បីគាត់ទទួលបន្ទុកបំរើទី1គឺថាលើការអភិវឌ្ឍមានការធ្វើថ្នល់សាលារៀនមន្ទីរពេទ្យឬក៏រៀបចំលើសប្បកម្មຂະຫນາດតូចຂະຫນາດមធ្យមដើម្បីរកការងារឲ្យប្រជាពលរដ្ឋនៅក្នុងឃុំសង្កាត់ហ្នឹងក៏ធ្វើណាមួយទៀតត្រូវបន្ថែមលើការងារសុខាភិបាលដែរដូចសប្តាហ៍ការងារសុខាភិបាលរបស់ប្រជាពលរដ្ឋគឺជាតែគាត់យើងអត់មានជួយឃុំសង្កាត់អត់មានជួយអីកាទេយ៉ាងហោចណាស់យើងត្រូវមានមធ្យោបាយមួយគឺថាដូចជារថយន្តណាដូចគណៈបាតុគូជាតិធ្លាប់ធ្វើនៅកំពង់ចាមនៅព្រៃវែងអីដែលខេត្តជាងជ្រះឆ្នោតត្រូវមានរថយន្តដឹកអ្នកជំងឺទៅដល់មន្ទីរពេទ្យដែលអត់គិតថ្លៃនេះជាការសេវាដែលជួយគាត់ហើយនៅផ្នែកសង្គមគិច្ចជាច្រើនទៀតដូចជាបញ្ហាចាស់ជរាសពថ្ងៃឬក៏ជនពិការឬក៏យោធិនពិការសពថ្ងៃអ្នកខ្លះដើរលេងភ្លេងលេងអីតាមផ្លូវអញ្ចឹងនេះវាមិនឆ្លើយតបទេបើយើងមានឃុំសង្កាត់គ្រប់គ្រងត្រឹមត្រូវជនពិការនោះយើងនឹងរៀបចំប្រដៅប្រដាល់គាត់ឲ្យមានការងារធ្វើហើយនឹងមានដើមទុនសម្រាប់រៀបចំសិប្បកម្មតូចតាចសិប្បកម្មតូចតាចដែលគាត់អាចរស់នៅបានអាហ្នឹងយើងជួយគាត់ចាស់ជរាមែនតើគឺយើងមានបុគ្គលិកជំនួយសង្គ្រោះដើម្បីជួយគាត់ថែទាំគាត់ឬក៏ឧបត្ថម្ភជាថវិកាខ្លះខ្លះដល់ពួកគាត់ដែលចាស់ជរាផ្នែកឯទៀតឧទាហរណ៍ដូចផ្នែកសន្តិសុខ
សណ្ដាប់ធ្នាប់គ្រឿងញៀននៅតាមសពថ្ងៃគេហៅថាភូមិឃុំស្អីសវត្ថិភាពប៉ុន្តែឥឡូវវាសវត្ថិភាពដូចគាត់ថាមែនឯអត់អត់ទេសពថ្ងៃព្រួយព្រលឹមឡើងអ្នករស់ស៊ីអីដែលថារងាចឡើងនាំគ្នាព្រឹបព្រឹបទៅចាក់សោបិទវាអឲ្យអត់ទាន់រៀបចូលផ្ទះនឹងភ័យទៀតមើលមុខមើលក្រោយចាក់សោទៀតអាខ្លាំមកប្លន់ដល់មុខផ្ទះនឹងម្ដងអញ្ចឹងបើយើងមិនវិមជ្ឈការឲ្យទៅឃុំសកាត់ទេបញ្ហានេះវានៅតែប្រឈមអញ្ចឹងនៅប្រឈមហ្មងគឺថាឲ្យឃុំសកាត់គេទទួលខុសត្រូវផ្នែកសន្តិសុខសណ្ដាប់ធ្នាប់ខ្លួនគេឲ្យគេរើសមិនដូចឥឡូវថារើបាត់ដៃទី3យកមកដើម្បីឲ្យប្រឆាំងបាតកម្មអញ្ចឹងទេមែនទេគឺយើងមានសន្តិសុខរបស់ឃុំសង្កាត់សម្រាប់ការពារឃុំសង្កាត់ឬមួយមានប៉ូលីសទៀតឡូដល់ប៉ូលីសឃុំសង្កាត់ហ្នឹងគឺធម្មតាគេនៅប៉ូលីសសង្កាត់ហ្នឹងគេឲ្យមេឃុំឯងចៅសង្កាត់ឯងជាអ្នករើសប៉ូលីសហ្នឹងដើម្បីគាត់បញ្ជាបានដើម្បីគាត់ឲ្យមើលការពារសុវត្ថិភាពនៅក្នុងសណ្ដាប់ធ្នាប់នៅក្នុងឃុំសង្កាត់របស់គាត់ហើយបើអ្នកណាជក់គ្រឿងញៀនអ្នកណាលេងល្បែងស៊ីសងធំដុំឬក៏មានបង្កើតគេហៅថាភាពអនាចារផ្សេងៗនៅក្នុងឃុំសង្កាត់ធម្មតាយើងបើយើងគ្រប់គ្រងតែឃុំរបស់យើងហើយយើងវិមជ្ឈការកម្លាំងយើងឲ្យមានគ្រប់គ្រាន់មានថវិកាទម្លាក់មកគ្រប់គ្រាន់បញ្ហានេះយើងនឹងដោះស្រាយបញ្ហាសវត្ថិភាពបញ្ហាសណ្ដាប់ធ្នាប់សន្តិសុខនៅក្នុងឃុំសង្កាត់របស់យើងបាននេះហើយអ្វីដែលយើងមើលឃើញថាប្រជាពលរដ្ឋពងប្រឈមសពថ្ងៃនៅមានការប្រឈមច្រើនទៀតដែលខ្ញុំមិនលើកឡើងទេព្រោះបងប្អូននឹងចោទជាសំណួរឥឡូវនេះខ្ញុំនិយាយគ្រាន់តែជាការព្រួយប្រោមព្រួយប្រោមបំផុសបញ្ហាឡើងដើម្បីឲ្យបងប្អូនដែលនៅឃុំសង្កាត់ស្រាប់មានបញ្ហាអីខ្លះហើយនឹងត្រូវកែតម្រង់មិនខ្លះដើម្បីដល់គណៈបកយើងកាន់អំណាចទៅដល់គណៈបកយើងកាន់អំណាចទៅដល់យើងឈ្នះឆ្នោតឈ្នះទៅតើយើងត្រូវមានសំណុំពួយខ្លះត្រូវមានគំនិតយើងមកកន្លែងមកឡាយអត់ដូចគ្នាទេមិញយើងនិយាយសិប្បកម្មប៉ិនបើនៅឃុំខេត្តគេនៅកន្លែងធ្វើចំការកន្លែងធ្វើស្រែគេនិយាយពីបលាយទឹកមិនចឹងគេនិយាយពីទីផ្សារលក់ផលិតផលរបស់គេមិនចឹងគេមិននិយាយដូចពេញអីទៅជួយអាជីវករចេះទៅឲ្យចំត្រង់អញ្ចេះណាហ្នឹងហើយទៅរៀបចំចំត្រង់ចេះទៅពុនដាដូចខ្ញុំនិយាយពុនដាមិនមែនឲ្យតែថ្នាក់ជាតិយកទេបើចង់វិមជ្ឈការមែនទេហាល់ថ្ងៃគាត់ណាកូនសាទូចមួយប៉ុនសាបឹងតពុនអាផ្សាអីសាកាប់កូននេះអានឹងត្រូវជារបស់សង្កាត់ត្រូវជារបស់សង្កាត់ប៉ុន្តែខណ្ឌយកលីងអានឹងអាតូចតូចប៉ុន្តែអាធំហ្មងថ្នាក់រាជធានីគេយកអស់អញ្ចឹងបើយើងគិតប្រាក់ចំណូលសម្រាប់សង្កាត់ក៏មានបញ្ហាដែរអញ្ចឹងវិមជ្ឈការគឺថាវាទៀមទាឲ្យមានការអភិវឌ្ឍឃុំសង្កាត់ប្រកបដោយនិរន្តរភាពមែនឲ្យលុយមក10000 20000ដុល្លារធ្វើតែផ្លូវ2 3អស់លីងរួចមកឃុំសង្កាត់អត់មានអត់ឥឡូវមើលចៅសង្កាត់យើងមេឃុំយើងអស់អីធ្វើអស់អីធ្វើធ្វើបានតែ3ខែដំបូងមួយឆ្នាំទៀត8ខែទៀត7ខែទៀតអត់មានធ្វើលុយតិចពេកណាហើយធ្វើគម្រោងអភិវឌ្ឍន៍នឹងវាអត់ធ្វើអត់ត្រូវទៅទៀតព្រោះមានអភិវឌ្ឍន៍យើងមានតែធ្វើថ្នល់ហើយនឹងធ្វើស្ពានហើយសាលារៀនចូលរួមបន្តិចបន្តួចទេពួកយើងដូច្នេះខ្ញុំក៏បំផុសបញ្ហាដូច្នេះខ្ញុំទុកបញ្ហាឲ្យបងប្អូនទាំងអស់លើកឡើងជាយោបល់ដើម្បីពួកយើងខ្ញុំកត់ត្រាដើម្បីយើងទៅធ្វើគោលនយោបាយមួយរបស់គណៈបក្សសង្គ្រោះជាតិឆ្លើយតបនឹងការប្រឈមនាពេលបច្ចុប្បន្នតាំងពីការរើអើងនយោបាយតាំងពីការទម្លាក់ថវិកាមកមិនគ្រប់គ្រាន់តាំងពីការគ្មានផែនការអភិវឌ្ឍនៅមូលដ្ឋានណារោងសិប្បកម្មរោងជីកបន្លាយតូចធ្វើណាអាងទឹកតូចតាចនៅតាមភូមិការលក់ផលិតផលកិច្ចការទាំងអស់នេះគឺសំទុកជូនយោបល់ទៅបងប្អូនដើម្បីយើងរៀបគោលនយោបាយហើយគោលនយោបាយនេះមិនមែនគណៈបក្សសង្គ្រោះជាតិអត់មានទេគណៈបក្សសង្គ្រោះជាតិមានហើយប៉ុន្តែយើងមិនអាចប្រកាសហ្មងទេយើងត្រូវសុំយោបល់ពីសង្គមស៊ីវិលពីប្រជាពលរដ្ឋជាពិសេសពីបងប្អូនដែលនៅមូលដ្ឋានដែលមាននៅថ្ងៃនេះអាចនឹងជូនជាយោបល់រាជធានីឃុំសង្កាត់ត្រូវការវាមិនអត់នៅតាមខេត្តឬខេត្តកណ្ដាលខេត្តកន្លែងធ្វើស្រូវចង់បានយ៉ាងម៉េចកន្លែងធ្វើចំការចង់បានយ៉ាងម៉េចកន្លែងចិញ្ចឹមសត្វចង់បានយ៉ាងម៉េចអាហ្នឹងជាសំណុំពររបស់ឃុំសង្កាត់ដើម្បីយើងមករួមធ្វើជាគោលនយោបាយរួមមួយដូច្នេះខ្ញុំបញ្ចប់ធ្វើម្ដេចសូមជូនវេទិកាទៅបងប្អូនដើម្បីធ្វើការពិភាក្សាសូមអរគុណបាទសូមអរគុណបាទបងប្អូនបានដែលបានមានប្រសាសន៍ជាបានជួយវិការបកស្រាយទៅលើបញ្ហាវិមជ្ឈការមហាជនយ៉ាងបងប្អូនជាប្រជាជនដែលបានចូលរួមស្ដាប់អញ្ចឹងបើសិនជាបងប្អូនណាមានចំណងឬក៏ចង់បញ្ចេញ
ដៃហើយយើងសូមអនុញ្ញាតដល់អនុញ្ញាត3នាទីបាទអរសូមជេរដាក់លើទេពលីជាសមាជិកក្រុមប្រឹក្សាគុំទីដៃស្រុកកៀនស្វាយខេត្តកណ្ដាលខ្ញុំបានស្ដាប់នៅសេចក្តីពន្យល់ណែនាំរបស់ឯកឧត្តមហ៊ុនបានមួយដងខ្ញុំបានក៏មានចំណងខ្លះចង់សួរទៅឯកឧត្តមវិញអំពីច្បាប់វិមជ្ឈការខ្ញុំបានតបសារច្បាប់វិមជ្ឈការនេះក៏ច្រើនលើកច្រើនគ្រាមកហើយប៉ុន្តែច្បាប់នៅតែក្នុងច្បាប់ការអនុវត្តច្បាប់វាមិនដូចនៅក្នុងការសិក្សាច្បាប់ឧទាហរណ៍ដោយឯកឧត្តមមានប្រសាសន៍មិញថាលោកមេឃុំគាត់បានថវិកា 20,000 ដុល្លារក្នុងមួយឆ្នាំសម្រាប់អភិវឌ្ឍភូមិឃុំឲ្យប្រៃមុខប្រៃមាត់ថ្មីប៉ុន្តែគាត់ទឹកធ្វើទឹកផ្លូវបេតុងតែចំណែកហើយបលាយរះដីស្រែអត់មានទឹកប្រជាពលរដ្ឋគាត់អត់សង្ឃឹមលើអាជ្ញាធរគាត់ឈានទៅបុកម្ដងស្នប់បើកពីក្នុងដីហើយចំណែកអាហារទឹកសវត្ថិភាពដែលធានាចិញ្ចឹមជីវភាពប្រជាពលរដ្ឋមកស្រុកគៀនស្វាយទាំងមូលនោះលោកជួយស្រុកលោកជួយខេត្តខាងគណៈបកកណ្ដាលគាត់ធ្វើស្អីអនុប្រយោគមេទឹកនោះឲ្យពួកអង្គញាខាងគាត់នោះពោកខ្លាំងតាក់ធ្វើជាដីឯកជនបោះបកគលពេញក្នុងអាងបឹងធំទាំងមូលបាទអាងទឹកស្រុកគៀនស្វាយលៀនសន្ធឹកតាំងពីបឹងឈូងនិយាយរួមថាបឹងស្នៅយើងទៅដល់ស្រែអំបិលមានទឹកមហាសាលដែលប្រើចំនួនកប់មួយធំ3វគ្គមិនអស់ទឹកប៉ុន្តែឥឡូវសូម្បីតែមួយវគ្គក៏គ្មានទឹកប្រើហើយយើងខ្ញុំជាសមាជិកក្រុមប្រឹក្សាគុំប្រជុំថ្ងៃណាក៏ទីទៀតគាត់ក៏សនុំពរគាត់គាត់ថាធ្វើម៉េចច្បាប់អនុយោបានអនុញ្ញាតឲ្យអាជីវករគេមានសិទ្ធិដាំដុះលើអាងទឹកដែលគូរះកាន់កាប់ជាកម្មសិទ្ធិខ្ញុំបានមានសំណួរមួយសួរឯកឧត្តមថាគណៈបកសង្គ្រោះជាតិនឹងដឹកនាំប្រទេសនៅក្នុងឆ្នាំ2018តាមច្បាប់វិមជ្ឈការនេះអាចមានប្រសិទ្ធភាពអនុវត្តបលមូលដ្ឋានគ្រប់សកាត់តាមរបៀបណាបើបច្ចុប្បន្ននេះគឺខ្ញុំអាចគ្មានជំនឿលើច្បាប់វិមជ្ឈការរបស់អាជ្ញាធរមានណាចុងថ្ងៃព្រោះមេឃុំគាត់ត្រូវគ្នាជាមួយស្មៀនចំណែកពួកខ្ញុំ9នាក់ទៀតគាត់មកជួយច្បល់ឲ្យតែត្រូវគ្នាជាមួយស្មៀនគម្រោងអាចអនុវត្តគាត់ស្ងាត់ស្ងាត់ដេញថ្លៃក្រោយចឹងខ្ញុំបានមានចំណងសួរហើយក៏ប៉ុណ្ណឹងទៀតសូមអរគុណសូមអរគុណយើងទាំងអស់តាមទៅលើប្រតិបត្តិវិបត្តិការគុសកម្មនៅផ្នែកមូលដ្ឋានយើងតែយើងមានសន្ទូអីមានច្រឡំអីមានបញ្ហាយើងលើកឲ្យចំដើម្បីឲ្យតាមដល់គណៈបាសុគូជាតិបានស្ដាប់បទពិសោធន៍នេះយកទៅវិភាគសាស្ត្រនៅក្នុងអង្គជួបបាទសូមអរគុណឥឡូវសូមតមកវិញទៅលើវិមជ្ឈការឃុំសកាត់តាមការយោបល់របស់លោកបណ្ឌិតកែមលីក៏ចង់ឲ្យមកឃុំគឺ1លានដុល្លារគឺ1643ឃុំហ្នឹងគឺ1643លានដុល្លារហើយដើម្បីឲ្យវិមជ្ឈការហ្នឹងទៅដល់តើតែមានវិមជ្ឈការខាងនយោបាយវិមជ្ឈការខាងសេដ្ឋកិច្ចវិមជ្ឈការខាងរដ្ឋបាលវិមជ្ឈការសង្គមគិច្ចហើយដើម្បីឲ្យការងារហ្នឹងប្រព្រឹត្តទៅយ៉ាងរលូនតើតែប្រាក់ខែរបស់មន្ត្រីថ្នាក់ក្រោមជាតិដែលគេហៅនាយករដ្ឋមន្ត្រីថ្នាក់ក្រោមជាតិហ្នឹងបានយ៉ាងតិច 20% នៃប្រាក់ខែឧត្តមតំណាងរាស្ត្រដែលប្រាក់ខែតំណាងរាស្ត្រដែលមានសប្តាហ៍ថ្ងៃហ្នឹងគឺ2000ដុល្លារបើគណិតរបស់បងប្អូនចង់ឲ្យប្រាក់ខែ1,600,000ទៅក្រុមប្រឹក្សាសង្កាត់ភូមិទាំងអស់ទូទាំងប្រទេសហ្នឹងដែលមាន1000បើគិតទៅប្រហែលជា10,000សមាជិកជាងបើគិតជាចំណាយលុយក្នុងមួយឆ្នាំបងគុណតួលេខទៅអស់តែ81,000,000ដុល្លារទេហើយបើបូកសរុបទៅនឹងប្រាក់ដែលឃុំទាំងអស់ហ្នឹងគឺមានតែ1,700,000,000ដុល្លារហើយថវិកាជាតិឆ្នាំក្រោយហ្នឹងនឹងចាយដល់5,000,000,000ដុល្លារឯណោះអញ្ចឹងសូមដក1,700,000,000ដុល្លារហ្នឹងយកមកអភិវឌ្ឍឃុំសកាត់មកឃុំ1,000,000ដុល្លារគឺអភិវឌ្ឍប្រទេសជាតិរីកចម្រើនហើយនេះជាសំណើហើយក្នុងមេភូមិហ្នឹងបងប្អូនបានគុណគូហើយមេភូមិកុំឲ្យប្រាក់ខែគាត់តិចពេក
ឲ្យគាត់មួយខែ60ម៉ឺនទៅ60ម៉ឺន150ដុល្លារហ្នឹងគាត់ចាក់សាំងម៉ូតូចាក់អីគាត់ហូបចុកគ្រប់គ្រាន់ហើយនេះគឺជាការមើលឃើញជាក់ស្ដែងតែម្ដងដើម្បីឲ្យគាត់ងាយស្រួលធ្វើការងារបម្រើប្រជាពលរដ្ឋហើយពាក់ព័ន្ធទៅនឹងប្រព័ន្ធផ្លូវប្រព័ន្ធអីហ្នឹងទាំងអស់បើសិនជាមកឃុំមកលានដុល្លារបើឃុំណាធំចាយមួយលានទៅឃុំណាតូចយើងអាចចាយ50ម៉ឺនដុល្លារអញ្ចឹងអាអាដាមហើយបើពេលបានអញ្ចឹងស្រួលហើយហើយដូចជានយោបាយចង់ធ្វើកសិកម្មនេះតាមសំណើរបស់ខ្ញុំគិតថាប្រព័ន្ធកសិកម្មហ្នឹងគឺយើងមិនបាច់ជីកបន្លាយទឹកទេព្រោះទៅយោទឹកម៉ាស៊ីនមានយើងអាចធ្វើអាងស្តុកទឹកមួយដែលធំហើយយើងដាក់ទៅយោទឹកតែតាមប្រព័ន្ធធារាសាស្ត្រហ្នឹងអត់ប៉ះពាល់ប្រជាពលរដ្ឋទេនៅស្រុកគេនៅចិត្តយើងគេធ្វើស្រែគេមានទៅយោទឹកហើយគេប្រើចុចសិតតែប្រើថាច់ដូចទូរស័ព្ទយើងហ្នឹងគេកំណត់ម៉ោងគេសេះតែក្នុង1ម៉ោងហ្នឹងមហាតាត្រូវការទឹកប្រមាណគីតគឺចុចហើយដល់ម៉ោងវាឈប់ខ្លួនហើយយើងមិនបាច់បូមមិនបាច់អីទេយើងចំណេញទាំងអស់អត់ប៉ះពាល់បរិស្ថានអត់ប៉ះពាល់គ្រប់សពបែបយ៉ាងអត់និយាយទៅអត់មានប៉ះពាល់ដល់ជីវរដ្ឋអត់ប៉ះពាល់ដោយថាយើងបូមទឹកប៉ះផ្សែងចេញមកអំពុលធ្វើឲ្យមានការម្រើម្រួលអាកាសធាតុទេគឺធ្វើឲ្យប្រទេសជាតិយើងស្រួលតែម្ដងហើយសូមថែមមួយចំណុចទៀតសពថ្ងៃប្រទេសយើងរាល់ថ្ងៃដើរទៅខាងលិចក៏ខ្ចីដង្ហើមទីដកដើរទៅខាងកើតក៏ខ្ចីដង្ហើមទីដកនៅកណ្ដាលទីក្រុងក៏ខ្ចីដង្ហើមទីដកដែរអញ្ចឹងខ្ញុំចង់ឲ្យវិស័យទៅលើគោលនយោបាយគណៈបកសង្គ្រោះជាតិនឹងផ្ដោតទៅលើវិស័យអប់រំឲ្យលំអិតមែនទែនខ្ញុំចង់ឲ្យយកទៅលើវិស័យអប់រំនឹងមួយឆ្នាំ 16,000 នាក់ឲ្យនិស្សិតនឹងទៅរៀនគ្រប់វិស័យទាំងអស់ឲ្យបានទៅរៀនគ្រប់ជំនាញដែលប្រទេសយើងខ្វះអីយើងត្រូវទៅរៀនជំនាញហ្នឹងយកមកអាននេះបាទអត់មានសំណួរទៀតទេសំណួរសួរតែយ៉ាងខ្លីទេតើអ្វីដែលខ្ញុំលើកឡើងទាំងអស់នេះតើគណៈបកអាចយកទៅគិតគូរធ្វើបានដែរឬទេបាទសូមចប់អរគុណបាទសូមអរគុណដល់យុវជនយើងដែលបានលើកជាសំណួរតើមានអង្គពុំមីងបងប្អូនណាមានយើងចេះតែឃ្លាតពីវិធានបទរបស់យើងជាគោលដៅយើងចង់កសាងគោលនយោបាយវិមជ្ឈការមួយដែលមានប្រសិទ្ធភាពដើម្បីបំរើដល់ប្រជាពលរដ្ឋនៅមូលដ្ឋានដើម្បីធ្វើម៉េចឲ្យជីវភាពប្រជាពលរដ្ឋនៅមូលដ្ឋាននឹងប្រសើរជាងបច្ចុប្បន្ននេះហើយអ្វីដែលយើងចង់បានយើងចង់បានជាយុបល់ជាជាងប្រាប់បញ្ហាព្រោះបញ្ហានឹងអាដាមហូវាន់មិញលោកបានជម្រាបជូនណាបញ្ហាច្រើនណាស់ដែលយើងប្រឈមនាពេលបច្ចុប្បន្ននេះអញ្ចឹងយើងចង់ធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយបញ្ហានឹងដើម្បីជៀសវាងពីបញ្ហាអស់នឹងដើម្បីធ្វើយ៉ាងម៉េចឲ្យមូលដ្ឋានរបស់យើងនឹងមានសភាពរស់រវើកឲ្យមូលដ្ឋាននឹងទៅជាកន្លែងដែលប្រជាពលរដ្ឋអាចរស់នៅបានសុខសាន្តមានសេវាកម្មគ្រប់គ្រាន់មានជីវភាពធូរធារមានការងារធ្វើនៅមូលដ្ឋានអានឹងគឺអ្វីដែលយើងចង់ពិភាក្សានៅថ្ងៃនេះយើងអត់ចង់ស្ដាប់ពីបញ្ហាបន្ថែមទៀតពីបញ្ហាយើងបានកត់ច្រើនណាស់ហើយបើយើងរួមមធ្យោបាយយើងចង់បានជាយោបល់តើអស់លោកលោកស្រីទាំងអស់ដែលជាអ្នកចូលរួមនឹងមានយោបល់ថាចង់ឲ្យពួកយើងដាក់ទៅក្នុងគោលនយោបាយនឹងស្អីខ្លះចង់បានស្អីខ្លះចង់ឃើញភូមិយើងសង្កាត់យើងឃុំយើងនឹងយ៉ាងម៉េចពួកយើងមានក្រុមប្រឹក្សាឃុំសង្កាត់នឹងរហូតដល់ជាង10,000នាក់11,000នាក់ជាងចង់ស្មើនឹងចំនួនភូមិតើតួនាទីរបស់គាត់នឹងត្រូវធ្វើយ៉ាងម៉េចអំណាចរបស់គាត់នឹងគួរតែផ្ដល់អំណាចរបៀបម៉េចការសម្រេចចិត្តនឹងរបៀបម៉េចទៅគាត់ហើយត្រូវការអភិវឌ្ឍរបៀបម៉េចក្នុងមូលដ្ឋាននឹងយើងចង់បានយោបល់អញ្ចឹងហើយពីរឿងបញ្ហានឹងយើងជ្រាបហើយយើងដឹងទាំងអស់គ្នាហើយអញ្ចឹងហើយបានយើងចង់បានគោលនយោបាយមួយដែលជាដំណោះស្រាយដល់បញ្ហាទាំងអស់នឹងបាទសូមអរគុណបាទអរគុណការបញ្ជាក់បន្ថែមរបស់ឯកឧត្តមហ៊ុនច័ន្ទរតអញ្ចឹងសូមអរគុណជាបឋមខ្ញុំសូមជម្រាបជូនបងប្អូនសមាជិកសមាជិកាគណៈបកសង្គ្រោះជាតិក៏ដូចជាក្រុមសមាជិកសមាជិកាក្រុមប្រឹក្សាគុំសង្កាត់យើងដឹងហើយថានៅក្នុងក្របខ័ណ្ឌច្បាប់ភាគច្រើនគណៈបកសង្គ្រោះជាតិជាសមាជិកក្រុមប្រឹក្សានិងជាជំទប់ទី1ជំទប់ទី2ឬក៏ចៅសង្កាត់រងទី1ចៅសង្កាត់រងទី2អញ្ចឹងយើងដឹងយើងត្រូវដឹងទួលនីតិឲ្យច្បាស់នៅក្នុងច្បាប់បានចែកហើយសូមបងប្អូនកុំនិយាយថាអេខ្ញុំជំទប់ទី1ឬក៏ចៅសង្កាត់រងទី1គេឲ្យការធ្វើនេះគេឲ្យការធ្វើនោះអត់មានណាឲ្យទេសូមយល់ឲ្យច្បាស់ពីទួលនីតិរបស់យើងគឺច្បាប់
អ្នកកំណត់អញ្ចឹងមេឃុំអត់មានដកទួលនីតិយើងបានទេខ្ញុំជាក់ស្ដែងខ្ញុំធ្វើច្បាប់នឹងផ្ទាល់ទៅជាជាមួយសរខេងគឺបានថាដាក់ទួលនីតិចំតុកទី1ឬក៏ចៅសការរងទី1ចំតុកទី2ចៅសការរងទី2ឲ្យច្បាស់ដើម្បីកុំឲ្យឆ្លោះគ្នាអាហ្នឹងគោលដៅដើមឲ្យចង់និយាយអញ្ចឹងបានន័យថាចំតុកទី1ទទួលភារកិច្ចអីផ្នែកខាងហេរ៉ៃវិធូនិងផ្នែកថាវិការហើយចំតុកទី2ខាងស្នាប់ធ្នាប់សាធារណៈខាងរដ្ឋបាលអញ្ចឹងយើងយកបញ្ហាហ្នឹងយកក្តាប់ឲ្យណែនក្នុងដៃយើងអញ្ចឹងគេចង់ទម្លាក់កំហុសលើយើងព្រោះយើងអ្នកទទួលភារកិច្ចខាងស្នាប់ធ្នាប់ខាងរដ្ឋបាលខាងរដ្ឋបាលអញ្ចឹងកាលណាធ្វើកិច្ចការអ្វីគឺយើងត្រូវក្តាប់ការងារយើងឲ្យច្បាស់ហើយសូមជម្រាបជូនថាសូមបងប្អូនទៅមូលដ្ឋានសង្កាត់ហ្នឹងឲ្យបានទៀងទាត់អាហ្នឹងបានយើងដឹងការងារយើងក្តាប់ការងារបានយើងអត់ខ្លាចគេហើយតើបងប្អូនទៅធ្វើការអត់បានទៀងទាត់បងប្អូនក្តាប់ការងារអត់បានយើងចាញ់គេហើយគេឲ្យធ្វើអីធ្វើនឹងមែនទេយើងទទួលទួលនីតិយើងឲ្យច្បាស់ហ្នឹងចៅសការរងទី1ខាងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទី2ខាងស្ដាប់ធ្នាប់សាធារណៈខាងនៃសង្គមកិច្ចនិងខាងនៃរដ្ឋបាលអញ្ចឹងយើងក្តាប់ការងារអញ្ចឹងស្ដាប់ធ្នាប់សាធារណៈមានអីមានប៉លីសនៅក្រោមយើងអញ្ចឹងយើងក្តាប់ឲ្យបានណាមិនចង់ប៉លីសគេណែគេឲ្យដឹងអីបានយើងដឹងយើងត្រូវទាររបាយការណ៍ពីលីឧទាហរណ៍ថាធ្វើការអត្តសញ្ញាណប័ណ្ណបានប្រមាណឲ្យពលីរាយការណ៍ឲ្យយើងដើម្បីពេលប្រជុំពេញអង្គធំយើងត្រូវលើកឡើងអានេះជាសំទួលនីតិឲ្យច្បាស់ហើយរឿងអភិវឌ្ឍនៅក្នុងក្របខ័ណ្ឌឃុំសង្កាត់មុននឹងចូលការតំណែងគេត្រូវប្រជុំគ្នាដើម្បីលើកពីផែនការអភិវឌ្ឍឃុំសង្កាត់របស់បងប្អូនដោយខាងលើកដៃលើកមិញថាលុយបដិភិរដ្ឋាភិបាលឲ្យមកតែគេយកធ្វើនេះធ្វើនោះអត់បានទេមានផែនការប្រចាំឆ្នាំរបស់ឃុំសង្កាត់អញ្ចឹងយើងក្តាប់ឲ្យច្បាស់លើកត្រូវអភិវឌ្ឍអីខ្លះឃុំសង្កាត់យើងអញ្ចឹងពេលមុននឹងគេអសម្រេចឲ្យអនុវត្តគឺយើងត្រូវប្រជុំក្នុងក្របខ័ណ្ឌក្រុមប្រឹក្សាក្របខ័ណ្ឌក្រុមប្រឹក្សាមានទាំងយើងមានទាំងគេមិនមានតែគេទេមានទាំងយើងមានទាំងគេអញ្ចឹងយើងត្រូវទៅជួយគ្នាអញ្ចឹងរាល់ការអនុម័តអញ្ចឹងបានគេអត់និយាយថាណែមេឃុំមានអំណាចធ្វើអីខ្លះសម្រាប់អីខ្លះអត់មានអំណាចសម្រាប់ក្នុងការអភិវឌ្ឍឃុំសង្កាត់ទេក្រុមប្រឹក្សាពាក្យថាក្រុមប្រឹក្សាមិនមែនសម្រាប់តែអនុម័តលើមេឃុំទេក្រុមប្រឹក្សាគឺប្រជុំទាំងអស់ហើយអនុម័តអានឹងពាក្យថាក្រុមប្រឹក្សាអញ្ចឹងបងប្អូនយល់ឲ្យច្បាស់ពាក្យថាក្រុមប្រឹក្សាគឺត្រូវសម្រាប់ជារួមមិនមែនសម្រាប់តែអនុម័តទេខ្ញុំសូមជម្រាបជូនពីអត្តសញ្ញាណប័ណ្ណសេចក្តីណែនាំរបស់មហាផ្ទៃខ្ញុំណែកាន់នៅខណ្ឌចំការមនមានលើកបញ្ហាអត្តសញ្ញាណប័ណ្ណដែរអត្តសញ្ញាណប័ណ្ណថាមានការលម្អធ្វើប៉ុន្តែសេចក្តីណែនាំមហាផ្ទៃចុងក្រោយនេះសូមបងប្អូនក្រុមសាខុងស្កាត់ចាប់អារម្មណ៍វាមានជាក្បិតមក2ទី1វាអាចផ្ដល់ឱកាសដល់ជនអន្តោប្រវេសន៍ខុសច្បាប់ធ្វើអត្តសញ្ញាណប័ណ្ណទី2សម្រាប់ដល់អំណោយផលដល់ប្រជាពលរដ្ឋយើងដែលមានការផ្លាស់ប្ដូរទីលំនៅហើយខ្វះផ្ទះសម្បែងដែលពិតប្រាកដខ្លួនឯងមានសិទ្ធិធ្វើអត្តសញ្ញាណប័ណ្ណអញ្ចឹងសេចក្តីណែនាំលេខ002របស់ក្រសួងមហាផ្ទៃខ្ញុំយល់ឃើញថាសង្កាត់បានទទួលអស់ហើយលេខ002ក្រសួងមហាផ្ទៃចុះថ្ងៃទី13ខែមករាឆ្នាំ2016បានចេញសេចក្តីណែនាំមួយសូមបងប្អូនចាំឲ្យច្បាស់សេចក្តីណែនាំរបស់ក្រសួងមហាផ្ទៃការសុំលិខិតបញ្ជាក់ទីលំនៅក្នុងទិសដៅធ្វើអត្តសញ្ញាណប័ណ្ណអានឹងជាសេចក្តីណែនាំចុងក្រោយរបស់មហាផ្ទៃការសុំលិខិតបញ្ជាក់ទីលំនៅក្នុងទិសដៅធ្វើអត្តសញ្ញាណប័ណ្ណអានឹងធ្វើអីខ្លះចាំបាច់ជាពលរដ្ឋយើងបច្ចុប្បន្នមានការផ្លាស់ប្ដូរទីលំនៅច្រើនអ្នកខ្លះពីស្រុកមួយទៅស្រុកមួយអ្នកខ្លះពីខេត្តមួយទៅខេត្តមួយអ្នកខ្លះមកពីជនបទមកនៅភ្នំពេញធ្វើកម្មកររត់ម៉ូតូដុំឬក៏រស់ស៊ីផ្កររបរផ្សេងផ្សេងគឺគេស្រួលអររឿងនឹងឧទាហរណ៍ថាយើងនៅខេត្តឡំនៅចាក់រ៉ែសុំផ្ទះបងប្អូននៅដល់នៅចាក់រ៉ែសុំផ្ទះបងប្អូននៅអញ្ចឹងសភៅគ្រួសារក៏អត់អត្តសញ្ញាណប័ណ្ណក៏អត់ណាអានេះសុំស្ដាប់ណាសម្រាប់អ្នកដែលមកនៅសុំផ្ទះគេនៅនេះសក្តីណែនាំនឹងគឺគេណែនាំថាចាំបាច់ទី1ត្រូវធ្វើជាជាតិលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសំឡេងសង្គ្រោះជាតិដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់នៅវេលានេះចប់តែប៉ុណ្ណេះ
សំឡេងសង្គ្រោះជាតិសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានគាំទ្រគណៈបកសង្គ្រោះជាតិឲ្យបានច្រើនកកដើម្បីអនាគតរបស់យើងកូនចៅយើងនិងប្រទេសជាតិរបស់យើងកម្មវិធីសំឡេងសង្គ្រោះជាតិរងចាំទទួលនៅការបញ្ចេញមតិនិងការលើកឡើងជុំវិញបញ្ហាទាំងឡាយរបស់បងប្អូនសូមអញ្ជើញទូរស័ព្ទមកកាន់លេខ0926979 41សំឡេងសង្គ្រោះជាតិផ្ដល់ព័ត៌មានដើម្បីការផ្លាស់ប្ដូរសូមជម្រាបលា